ចាសស្វាគមន៍ជាបន្តទៀតនៅក្នុងកម្មវិធីដំណឹងពេលព្រឹកនៅក្នុងវគ្គចុងក្រោយយើងមានព័ត៌មានពីខាងខេត្តកំពតគឺនៅរសៀលថ្ងៃទី25ខែសីហាឆ្នាំ2021ម្សិលមិញនេះឯកឧត្តមជឿតៃអភិបាលខេត្តកំពតគឺបានអញ្ជើញចុះពិនិត្យនិងជំរុញទៅដល់ការដ្ឋានសាងចាការសាងសង់នៅស្ពានត្រោយកោះការអភិវឌ្ឍតំបន់បៃតងនៅក្នុងខេត្តកំពតនៅក្នុងការដោះស្រាយឆ្លើយតបសំណពោសម្បានកម្មសិទ្ធិរបស់ពលរដ្ឋចំនួន13គ្រួសារនៅក្នុងសង្កាត់អណ្ដូងខ្មែរនោះនៅក្នុងឱកាសនោះដែរអាដាមជឿតៃបានលើកឡើងថាទីតាំងតំបន់អភិវឌ្ឍតំបន់បៃតងក្រុងកំពតនោះគឺមានទេសភាពស្អាតនិងទាក់ទាញអាចជាកន្លែងកំសាន្តលំហែកាយរបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានហើយស្របពេលដែលរដ្ឋរដ្ឋបាលនិងពលរដ្ឋទាមទារទៅដល់ការអភិវឌ្ឍជាសំខាន់និងដើម្បីធានាទៅដល់និរន្តរភាពនឹងការកាត់បន្ថយផលប៉ះពាល់ជាទូទៅឲ្យបានច្រើនបំផុតដូច្នេះអាជ្ញាធរជំនាញនិងប្រជាពលរដ្ឋត្រូវរួមសហការគ្នាដើម្បីដោះស្រាយបញ្ហាប្រឈមជាមួយគ្នាប្រកបដោយភាពទទួលខុសត្រូវដើម្បីឲ្យគម្រោងអភិវឌ្ឍអាចដំណើរការទៅបានលទ្ធផលជោគជ័យនោះជាពាក់ព័ន្ធទៅនឹងការសាងសង់នៅស្ពានបេតុងត្រោយកោះដែលជាអំណោយថ្លៃថ្លារបស់សម្តេចតេជោហ៊ុនសែនអាដាមអភិបាលខេត្តបានជំរុញការសាងសង់ឲ្យចប់នៅចុងឆ្នាំ2021នេះព្រោះស្ពានកោះត្រោយកោះគឺមានសារៈសំខាន់សម្រាប់ប្រជាពលរដ្ឋធ្វើចរាចរឆ្លងកាត់ការដឹកជញ្ជូនផលិតផលអំបិលនិងផលនេសាទសមុទ្រជាដើមនោះចំណែកការឆ្លើយតបបញ្ហាសំណពលសម្បានកម្មសិទ្ធិជូនពលរដ្ឋចំនួនទាំង13គ្រួសារអាដាមអភិបាលខេត្តបញ្ជាក់ថាបានកម្មសិទ្ធិរបស់ពលរដ្ឋសង្កាត់អណ្ដូងខ្មែរនិងសង្កាត់ត្រោយកោះនៅមិនទាន់បានចេញនៅឡើយទេដោយសារតែបញ្ហាស្មុគស្មាញពាក់ព័ន្ធលំនៅឋានទាំងនោះស្ថិតនៅលើចំណីព្រែកនិងលើទឹកព្រែកតែម្ដងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអាដាមអភិបាលខេត្តបានបញ្ជាក់ថារដ្ឋបាលខេត្តបានជំរុញឲ្យជំនាញកំពុងសិក្សាបន្ថែមដើម្បីផ្ដល់ជូនបានកម្មសិទ្ធិឲ្យបានឆាប់នៅពេលខាងមុខប៉ុន្តែសូមស្នើឲ្យជំនាញនិងអាជ្ញាធររួមនិងប្រជាពលរដ្ឋខិតខំសម្របសម្រួលសហការគ្នាដោះស្រាយដោយភាពទន់ភ្លន់និងភាពវៃឆ្លាតរដ្ឋក៏ចំណេញពលរដ្ឋក៏សប្បាយចិត្តដែរហើយបើតាមគម្រោងរដ្ឋបាលខេត្តនឹងរៀបចំជាតំបន់បៃតងនិងការអភិវឌ្ឍផ្លូវឲ្យបានជាប្រយោជន៍សម្រាប់បម្រើដល់សាធារណៈនិងការតេទៀងទេសចរពិសេសគឺការបង្កើតឲ្យមានសួនកំសាន្តនិងកន្លែងហាត់ប្រាណសាធារណៈជាដើមនោះបាទអញ្ចឹងនេះគឺជាការចុះពិនិត្យនិងជំរុញការអនុវត្តគម្រោងអភិវឌ្ឍមួយចំនួននៅក្នុងសង្កាត់អណ្ដូងខ្មែរខេត្តកំពតដើម្បីកែប្រែកន្លែងនេះឲ្យទៅជាតំបន់បៃតងផងដែរនោះបាទ